ឥឡូវវាចូលមេរៀនថ្មីហើយមេរៀនមុនបាទអញ្ចឹងមេរៀនមុនយើងបានចប់រួចចប់គ្រប់ហើយចំណុចចំពោះទី3មេរៀនទី1ឥឡូវយើងដល់ចូលចំពោះមេរៀនទី3មេរៀនទី2បាទអញ្ចឹងយើងបន្តទៅទៀតអញ្ចឹងថ្ងៃនេះយើងសិក្សាអំពីបាទអញ្ចឹងយូនីតទី2នេះឬតមេរៀនទី2នេះបដោតទៅលើ Peter Kostropin បាទអញ្ចឹង Peter Kostropin មានន័យថាបាទការទៅទៅ Kostropin គឺសាររបស់គេ Peter អូខេអញ្ចឹងក្នុងអត្ថបទនេះគឺជាអត្ថបទសន្ទនារវាង Peter ហើយនឹង Kostropin អូខេអញ្ចឹងក្នុងមេរៀននេះចាំបងប្អូនបដោតមើលណាក្នុងសៀវភៅហើយនឹងក្រៅគេឥឡូវយើងមើលនៅក្នុងមេរៀននេះគឺមានពាក្យថ្មីចំនួនបាទអមណាស់ដោយឡែកមុនយើងសិក្សាទៅលើពាក្យថ្មីនេះយើងសូមអានអត្ថបទទៅសិនអូខេសូមអានអត្ថបទឲ្យបងប្អូនស្ដាប់សិនដើម្បីធ្វើការសន្ទនាគ្នាOkay. Unit 2. Peter Kostropin. This morning Peter wanted to buy a blouse because he is going to send it to his friend, Monica, in Cambodia. Shopkeeper, may I help you, sir? Peter, yes, please. I'm looking for a blouse.I like this blue one. How much are you charging for it? So Peter, 15 pounds, sir. Oh dear. Do you have any cheaper one? Yes, sir. We are offering this at a special 20% discount rate.I will have this pink one. I like the bunch of flower on it. Can you pay with a cash? I didn't have enough cash on me. No problem, sir. Here's your receipt. Okay. អញ្ចឹងបងប្អូនស្ដាប់បានទេ? Okay. ស្ដាប់បានអត់? Okay. បើស្ដាប់បានហើយឥឡូវយើងចូលមកមេរៀនយើងវិញចូលបងប្អូនកលែងមកមើលអត្ថបទអត្ថបទនៅលើក្រដាសគិនតាក់ទងពាក្យថ្មីបាទតាក់ទងអត្ថបទនឹងពាក្យថ្មីអញ្ចឹងពាក្យទី1មានពាក្យបាច់បាច់ចំតំឬក៏បាច់ Okay.Cost លុយឬក៏ប្រាក់ charge គិតថ្លៃ square size ឬក៏មួយឧទានបាក់ discount ចុះថ្លៃឬក៏បញ្ចុះថ្លៃអូខេមានន័យដូចនេះ offer ផ្តល់ជូនឬក៏ផ្តល់ឲ្យ pound អញ្ចឹង pound នេះគឺ
ពាក្យកោនតែម្ដងប្រើតែប្រទេសអង់គ្លេសឬក៏ជាលុយរបស់អង់គ្លេសចាជាលុយកោន person person hero correct អត្រាឬក៏កម្រិត receive បង្កាន់ដៃទទួលពាក្យ sorry បង្កាន់ដៃទទួលប្រាក់អញ្ចឹងកាលណាយើងប្រើ receipt អានេះគេចេញជា site ដូច site ទៅពី website ប៉ុន្តែវាជា receipt តូចមួយអញ្ចឹងបងបានស្ដាប់ហើយតើតើពាក្យថ្មីអញ្ចឹងបងអាចអានបានទេអូខេបើអានបានខ្ញុំអាចទៅទៀតអញ្ចឹងចូលចំណុច A អូខេចំណុច A តកតងនឹងអត្ថបទគឺអត្ថបទនៅក្នុងនេះគេឲ្យយើងបំពេញណាបំពេញពេញអីនៅក្នុងនេះគេឲ្យយើងបំពេញអឺឃ្លាមួយនេះត្រេ3នេះឲ្យវាទៅជាសំណួរពេញលេញដោយប្រើប្រើសេចក្ដីមើលបងអូនអូខេអញ្ចឹងនៅពេលនេះគេឲ្យយើងប្រើប្រើអីអញ្ចឹងគេឲ្យយើងប្រើ W H អូខេ W H អញ្ចឹង W H មានន័យខ្លះអញ្ចឹងបងដឹងហើយណាយើងគ្រប់រៀនមកហើយអូខេអញ្ចឹងទី1គេដាក់ថា Did Peter want to buy Klaus? ទី2 Did Don he buy the blue Klaus? ទី3 Was the pink Klaus cheaper than the blue one? ទី4 Did Peter see a vase of flowers?Did he want to pay for a pink cloud with a square? Okay. Let's look at the other one. Let's look at the other one. The other one is the other one. Let's look at the other one. W-A-Question. Let's look at the other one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 .WN មានអីខ្លះមានអីមានវត្តមានវាយអូខេមានអីទៀតមានធូមានអីទៀតមានវាអូខេមានទៀតណាឥឡូវខ្ញុំកាត់តបូនហ្នឹងអញ្ចឹងបងធ្លាប់រៀនហើយអញ្ចឹងបងស្វែងយល់បន្ថែមហើយនៅក្នុងហ្នឹងមានទៀតមានវែងឥឡូវដាក់អត់ទៀតវែងអញ្ចឹងបងយកទាំងអស់នោះមកបំពេញចន្លោះឲ្យទៅជាប្រយោគសមសំនួរឲ្យឆ្លើយជាចំចម្លើយណាឲ្យចេញពីចម្លើយអញ្ចឹងខ្ញុំឲ្យឧទាហរណ៍មួយណាបាទអញ្ចឹងនៅសល់មួយទៀតចូលបងធ្វើរៀងរៀងចូលអញ្ចឹងខ្ញុំទុកពេលឲ្យពីនាទីអ
ឹងបងប្អូនយល់ហើយបងអូនអត់មានអីបាក់ទេអញ្ចឹងគ្រាន់តែបំពេញផ្នែកខ្លោយនៅសំសំអូខេណែបងមកណែហើយអូខេអញ្ចឹងហើយមានបងអូនយល់ឥឡូវបងអូនទីតតតាទី1យើងបំពេញពាក្យអ្វីដឹងទេអូខេនេះខ្ញុំឲ្យហើយឧទាហរណ៍ឲ្យមួយហ្នឹងទី1យើងប្រើពាក្យថា why ទី2និយាយអីទី3ពីនិយាយអី why អូខេ why ទៀតណាទី3ទី3បងអូនចេះស្អីពាក្យទៀត why ទៀតអូខេទី4ទី4យកពាក្យអី What អូខេទី4ដាក់ថា Yeah អូខេទី5ទី5ដាក់អី Why Good អូខេអញ្ចឹងបងប្អូនយល់អត់ហើយអញ្ចឹងអ្វីដែលជាចំណ ாய் ដែលត្រូវបំពេញគឺបំពេញថាអញ្ចឹងបងអូនអាចធ្វើបានណាអញ្ចឹងអឺបងអូនចូលបងអូនថតចូលក្នុងសិភើដែរបងអូនណាអញ្ចឹងអឺចំណុចនេះអេខ្ញុំចាប់ផលតកតងនឹងសំណួរដែលបំពេញ WH question ណាតាទីវីដេអូសំណួរ WH អញ្ចឹងចូលចំណុច2B B គឺប